ៅថ្ងៃទី24ខែមេសាឆ្នាំ2024ថ្នាក់ដឹកនាំកម្ពុជានៃគណៈបកប្រជាជនបដិវត្តឡាវដឹកនាំដោយឯកឧត្តមថងលុនស៊ីសូលីតអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមនិងជាប្រធានរដ្ឋឡាវនិងថ្នាក់ដឹកនាំកម្ពុជានៃគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកនិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានជួបប្រជុំកម្ពុជាលើកទី14នៅរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាកិច្ចប្រជុំបានប្រព្រឹត្តទៅក្នុងបរិយាកាសយ៉ាងកក់ក្តៅស្និទ្ធស្នាលយោគយល់គ្នាក្នុងស្មារតីជឿទុកចិត្តគ្នាដើម្បីពូនជ្រុំនៅចំណងសាមគ្គីភាពមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងគណៈបកនិងប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅនិងប្រកបដោយផ្លែផ្កាភាគីទាំងពីរបានវាតម្លៃខ្ពស់និងសម្ដែងនូវការអបអរសាទរយ៉ាងក្រៃលែងចំពោះភាពរីកចម្រើនឥតឈប់ឈរនៃចំណងសាមគ្គីភាពមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែលបានលើកកម្ពស់ដល់កម្រិតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងគង់វង្សយូរអង្វែងភាគីទាំងពីរបានជួនព័ត៌មានគ្នាទៅវិញទៅមកអំពីសភាពការរួមនៅក្នុងតំបន់និងអន្តរជាតិសភាពការលេចធ្លោនៃគណៈបកនិងប្រទេសនីមួយៗទំនាក់ទំនងទ្វេភាគីនិងកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌតំបន់និងអន្តរជាតិព្រមទាំងទិសដៅនៃកិច្ចសហប្រតិបត្តិការរវាងគណៈបកទាំងពីរសម្ដេចតេជោបានថ្លែងអំណរគុណដល់ឯកឧត្តមអគ្គលេខាធិការបកនិងថ្នាក់ដឹកនាំឡាវទាំងអស់ដែលបានផ្ញើសារអបអរសាទរដល់គណៈបកប្រជាជនកម្ពុជាដែលបានទទួលជោគជ័យក្នុងការបោះឆ្នោតប្រសិទ្ធភាពនិងអបអរសាទរដល់សម្ដេចតេជោដែលត្រូវបានបោះឆ្នោតជ្រើសតាំងជាប្រធានប្រសិទ្ធភាពនីតិកាលទី5ភាគីកម្ពុជាគាំទ្រយ៉ាងពេញទំហឹងចំពោះតួនាទីជាប្រធានអាស៊ាននិងជាប្រធានអន្តរសភាអាស៊ានឆ្នាំ2024របស់ភាគីមិត្តឡាវនឹងបានអញ្ជើញភាគីឡាវដឹកនាំគណៈប្រតិភូជាន់ខ្ពស់ចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាលើកទី12នៃកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV និងកិច្ចប្រជុំពេញអង្គលើកទី11នៃសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាពមហាសន្និបាតលើកទី12នៃសន្និសីទអន្តរជាតិនៃបណ្ដាគណៈបកនយោបាយនៅអាស៊ីក្រុមប្រឹក្សាវប្បធម៌អាស៊ីលើកទី3នឹងកិច្ចប្រជុំកម្ពុជាសៀមរាបអង្គរស្ដីអំពីពិភពលោកគ្មានមីនដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2024នេះផងដែរភាគីទាំងពីរបានវាយតម្លៃខ្ពស់ចំពោះលទ្ធផលនៃការចាត់តាំងអនុវត្តស្មារតីនៃកិច្ចប្រជុំកម្ពុជាលើកទី13រវាងគណៈបកទាំងពីរនៅរដ្ឋធានីវៀងចន្ទថ្ងៃទី14ខែកុម្ភៈឆ្នាំ2023ដែលបានចូលរួមចំណែកយ៉ាងធំធេងដល់ការលើកកម្ពស់ចំណងសាមគ្គីភាពមិត្តភាពជាប្រពៃណីល្អនិងកិច្ចសហប្រតិបត្តិការនឹងការជួយគាំទ្រគ្នាទៅវិញទៅមករវាងគណៈបកសភារដ្ឋាភិបាលនិងអង្គការមហាជននៃប្រទេសទាំងពីរក៏ដូចជារវាងអាជ្ញាធរមូលដ្ឋានតាមព្រំដែននៃប្រទេសទាំងពីរដើម្បីបុព្វហេតុការពារនិងអភិវឌ្ឍប្រទេសនីមួយៗដើម្បីលើកកម្ពស់តួនាទីប្រទេសទាំងពីរនៅក្នុងតំបន់និងអន្តរជាតិភាគីទាំងពីរក៏បានឯកភាពគ្នាខ្ពស់ក្នុងការបន្តពង្រឹងពង្រីកនៅទំនាក់ទំនងចំណងមិត្តភាពសាមគ្គីភាពនឹងកិច្ចសហប្រតិបត្តិការរវាងគណៈបកទាំងពីរនិងប្រទេសទាំងពីរក៏ដូចជាប្រទេសទាំង3កម្ពុជាឡាវវៀតណាមដើម្បីឧត្តមប្រយោជន៍ជាតិនៃប្រទេសទាំង3និងប្រជាជននៃប្រទេសនីមួយៗរួមចំណែកដល់បុព្វហេតុសន្តិភាពស្ថិរភាពមិត្តភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍនៅអនុតំបន់មេគង្គព្រមទាំងក្នុងតំបន់និងពិភពលោកភាគីទាំងពីរក៏បានឯកភាពជួបប្រជុំកម្ពុជាលើកទី15នៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនាឆ្នាំ2025ខាងមុខផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education